តោះ let's go សួស្តីមិត្តភក្តិទាំងអស់មិនថាមិត្តមិនថាមិត្តស្រីមិនថាមិត្តដែលមានភេទទី3សួស្តីមិត្តភក្តិទាំងអស់មានទាំងអស់លោកមានទាំងអនឡាញមិនថានៅក្នុងស្រុកនិងនៅក្រៅស្រុកនេះក្តីចាចេញមកប្លែកអូយសុំតបងនេះចេញមករៀងកាំងទីអីធ្វើរៀងប្លែកប្លែកចេញទីជេណាតែថ្ងៃនេះមកថ្ងៃនេះគឺធ្វើស្វាយដបងហើយចង់ក្តារឲ្យក្រោយចាសូមជម្រាបសួរបងបងក្នុង Facebook ទាំងអស់គ្នាខ្ញុំចេញវីដេអូលើកទី2តែខ្ញុំអត់ได้ចេញវីដេអូខ្ញុំតែចេញលើកទី1ប៉ុន្តែមានបងប្អូនឡើងដៃច្រើនដែរ300 300 like មានថាតិចដែរ300 like បងគឺថាអរគុណដល់បងអ្នក like និង comment ដល់វីដេអូខ្ញុំមុនហើយខ្ញុំនិយាយលើកមុនគឺខ្ញុំនិយាយពីបងបងដែលadd add មកឲ្យតែមិនដាក់រូបខ្លួនឯងហើយ comment ឆ្អេះឆ្អេះនិងគេមិន reply ថាគេហ្នឹងរឹកសេរឹកមីរឹកហើយខ្ញុំក៏បាននិយាយទៅវិញថាគេគ្មានពេលណា add ទៅលោកឯងទេ add ទៅលោកឯងឬក៏ chat ទៅលោកឯងឬក៏ comment ទៅលោកឯងទេគេធ្វើការការងារគេពេលវេលាគេជាមិត្តប្រាក់គេទៅការរកស៊ីដូចលោកឯងចាំឲ្យគេ chat ទៅឬក៏ចាំឲ្យគេ comment ទៅទេណានេះខ្ញុំសុំទោសដល់បងបងមួយចំនួនដែលល្អហើយបងបងមួយចំនួនដែលអាក្រក់សូមបងទទួលយកទៅណាហើយខ្ញុំសុំទោសដល់បងដែលល្អល្អសុំទោសមួយចំនួនហើយខ្ញុំនិយាយនេះនិយាយមួយចំនួនតូចទេដែលលើកមុនហ្នឹងប៉ុន្តែឥឡូវខ្ញុំសុំនិយាយតែមួយអ្នកគាត់គឺមីក្នុង Facebook ហ្នឹងតិចតិចខ្ញុំខ្សែសនៅលើហ្នឹងហើយបងបងនឹងដឹងថាវាជាណាគេខ្ញុំអត់ស្គាល់ឈ្មោះវាខ្ញុំអត់សូវចេះអង់គ្លេសឈ្មោះវាដូចដាក់ទៅដូចឈ្មោះស្អីមីតាឆេមីតាឆេមីតាបងហើយឆេមីតាចាបងគេខំខ្ញុំដែលខ្ញុំ post វីដេអូហ្នឹងទៅគឺគេ like គេ comment គេថានិយាយល្អត្រឹមត្រូវចឹងខ្ញុំនិយាយខ្ញុំថាសូមអភ័យទោសណាខ្ញុំមិនសូវចេះនិយាយទេប៉ុន្តែគាត់ថាខ្ញុំចេះវីដេអូលើកទី1នេះហើយខ្ញុំអត់មានចង់អ្វីដែរខ្ញុំមិនចង់អ្វីដឹង Facebook ទេប៉ុន្តែគាត់ថាខ្ញុំដែលខ្ញុំនិយាយចឹងហើយហើយខ្ញុំក៏សូមអភ័យទោសបងបងមួយថាក៏បងអត់មានគិតថាខ្ញុំនិយាយមកខុសឬក៏បងគ្រប់ត្រខ្ញុំអរគុណបងខ្លាំងខ្លាំងជាខ្លាំងប៉ុន្តែហេតុអីមីមួយនឹងខុសគេតែម្នាក់គត់វាចេញមកវាថាចេញមកភ្លាមហើយហងចាសូមអរគុណណាសូមអរគុណដែលបានហៅខ្ញុំហងខ្ញុំអត់មានណាណាគេហៅខ្ញុំហងទេកាត់មកហ្នឹងតែមានម្នាក់ហ្នឹងតែមានមានសំផឹងឯងហ្នឹងថ្ងៃអញហៅថ្ងៃហៅអញហងអញហៅថ្ងៃមានសំផឹងអញប្រាប់ថាអញចេះរករឿងគេមុនទេតែកុំឲ្យគេរករឿងអញមុនអញ slow បំផុតតែថ្ងៃធ្វើអញកាចវីដេអូនេះហ៎អញសុំផ្ញើថ្ងៃតែម្នាក់គាត់ថ្ងៃចេញមកលោកក្រោយថ្ងៃប្រហោះបើសិនណាថ្ងៃប្រហោះអីក្រោយថ្ងៃគេចឹងថ្ងៃគេថ្ងៃខឹងគេអត់បើថ្ងៃមាននិយាយអីខុសថ្ងៃមាននិយាយអីដែលលក្ខណៈធ្ងន់ធ្ងរនេះហ៎មានស្អីគេនេះថ្ងៃចេញមកហាញ់ហងហងមានចុយម្រាយថ្ងៃមានសំផឹងនេះអញប្រាប់ឲ្យតែថាកុំអត់ជេរអញតែអញជេរអញអញជេរដល់ម្រាយពូជអញអញ្ចឹងពូជអញអញ្ចឹងថ្ងៃអញចាំថ្ងៃនេះវីដេអូនេះក៏អញមិនដែរថ្ងៃណាតែវីដេអូលើកទី2ជាងនឹងទេថ្ងៃមិនហៅថ្ងៃមិនហៅថ្ងៃមានសំផឹងទេហៅថ្ងៃមីអញចង់ប្រហើយថ្ងៃអញទប់ថ្ងៃចាអត់អេទៅចាប់តំណែងរឿងវាហើយខ្ញុំសូមផ្ញើវីដេអូនេះទៅវាជាពិសេសធំធំហ្មងចាពេលនេះសូមអរគុណចុងក្រោយសូមនិយាយថា bye bye ស្រឡាញ់បងបងមិត្តភក្តិអរគ្នាស្រឡាញ់បងមិត្តបងមិត្តបងបងដែលចូលចិត្តខ្ញុំអរគុណច្រើនដែល comment like ហើយក៏អរគុណដល់បងបងដែលស្អប់ហើយ comment ឲ្យជេរហងមកហ្នឹងមានសំផឹងមិញហ្នឹងផ្ញើជាជូនថ្ងៃជាពិសេសថ្ងៃថ្ងៃមកលោកក្រោយចេញអញ្ចឹងងាប់ថ្ងៃ។